คุณพระองค์จึงเรียบส่วนบ่าบองโอนถึงอักเนสุขสบายเต้บ่าเรียงสำเร็จยิงสปอร์ตติกบ่ายุกมิ้งอาศัยสู้คล้วนบ่ากระดาษคล้วนคลังบ่าให้ตอบมาก็เอาคนพระองค์สักคำทางพระองค์ต้องปล่อยเชียร์ในไงสายประกลางประกลางก็พระองค์บานปลอกให้บานเชียร์บ่าประเด็นสำเร็จยิงสปอร์ตติกบ่าเอาคนพระองค์ในไงนี้ยังเรียนชิมวยนี้อมปีสัจรัตบางมรุจิตรานเกยลเรื่องจิตรานได้หัดพอทาจองบางสัจรัตตัวแต่เกคอมปรังเฟื่อครั้งเหมือนเดิมบางเกคอมปรังเฟื่อหล่อเอาจรานบางเกจับรามคลายแต่ชีมนุษย์มันได้สัจรัตคอมปรังเดซาเซลจิตรานbà không cần phơ ở với cái trao là lõ nuôi dương nâng khai để chiếm mà nuôi mẹ đai sẽ trở lại bà bắt tay nước để bom ôn từ óc này bản mơ nước nông pre công pi để bom phong bong Korean talk sai tịch pi trong phục rám kho một hay muối bom ôn nâng đằng thà ta phim sẽ trở lại đòi xa tại dân phớ rư muối cô đòi xa tại bong bàn phởบอกโอนส้มอ่านต่างออกเดียต่จับด้ามมวยปีใบบ่าในกรณีนี้คือจองบ่งเรียนยืงเอาการแต่ชุบักไทม์เตียถ้าพิบโซจรัตระบยืงมันแม่ในซาตุงเวอร์หรือก็กาปรบปรัดระบยืงเถอะบ่าปีปลัวพิบโซจรัตคือโดยซาประอ่องได้ชีเปรี้ยได้ขมิ้นบาดโซให้ประอ่องบานเตอเชียตรลบเชียตัวบาดจุ่มนูยืงระบគ្នាดำใบเอายืงรัวគ្នាบานตรลบเตอเชียไอ้แกสักใดสัจรัตระบบแปรโดยเฉพาะโสมกับเอาเมียนอารมณ์มวยกันทาโอ้ยมធ្វើបែបនេះប្រហែលខុសហើយខ្ញុំមិនសុចរិតទេបាទពាក្យសម្ដីអ្នកនោះអូយើងឈឺអញ្ចេះប្រហែលជាព្រះអង្គមិនស្រឡាញ់យើងទេប្រហែលជាយើងមិនសុចរិតទេប្រហែលយើងមិនត្រឹមត្រូវទេប្រហែលយើងមិនឥតខ្ចោះទេនៅពេលដែលបងប្អូនចាប់ផ្ដើមឮសំឡេងមនុស្សបាននិយាយមកកាន់យើងជាច្រើនធ្វើឲ្យយើងពេលខ្លះអាចនឹងភ្លេចខ្លួនថាតើព្រះគ្រីស្ទដែលព្រះអង្គព្រមសុគតជំនួសអំពើបាបរបស់យើងដើម្បីឲ្យយើងបងប្អូនស្គាល់ពាក្យថាដើម្បីឲ្យយើងហ៎ដើម្បីព្រះអង្គបានឲ្យយើងមិនមែនដោយសារយើងធ្វើទេគឺដោយសារព្រះអង្គបានឲ្យយើងទទួលអីគេសេចក្តីសុចរិតបាទប្រសិនបើបងប្អូនបានមើលអំពីពាក្យថាសេចក្តីសុចរិតបងប្អូននឹងឃើញកាន់តែច្បាស់អំពីព្រះនៅក្នុងជីវិតយើងបាទនៅពេលដែលព្រះអង្គនៅក្នុងជីវិតយើងព្រះអង្គបានរាប់យើងថាជាកូនរបស់ព្រះអង្គបានរាប់យើងថាជាម្នាក់ដែលសុចរិតពីព្រោះដោយសារព្រះអង្គបានសគត់ជំនួសអំពើបាបរបស់យើងបើបងប្អូនមើលនៅក្នុងព្រះបន្ទូលរបស់ព្រះអង្គមួយទៀតគឺដោយសារព្រះអង្គបានរាប់យើងជាអ្នកដែលពេញដោយសេចក្តីសុចរិតនេះហើយបាននៅក្នុងគម្ពីរបានបញ្ជាក់ឲ្យយើងបានដឹងនៅក្នុងគម្ពីរកាឡាទីចំពុក4ខ6ហើយដោយព្រោះអ្នករាល់គ្នាជាកូនបានជាព្រះទ្រង់ចាត់ព្រះវិញ្ញាណនៃព្រះរាជបុត្រាទ្រង់ឲ្យមកក្នុងចិត្តអ្នករាល់គ្នាឲ្យបន្លឺឡើងថាអបាបងប្អូនស្គាល់ពាក្យថាអបាទេអបាព្រះវរបិតាអើយបានន័យថាភាពសុចរិតគឺព្រះអង្គបានឲ្យដល់យើងហើយឲ្យយើងមានសិទ្ធិហៅព្រះអង្គថាជាអីគេឪពុកថាជាព្រះបាទហើយនៅពេលដែលយើងបានទទួលភាពសុចរិតរបស់ព្រះ
cứ chia cả đô cứ chia nào tiền cứ chia vậy để bọn bạn ao đó dương bà bọn bạn ao đó dương hai xôm cùng rộp luôn ai tha dạng ni tha dạng nu từ tam bịa sầm lên để bom phong nữa mà lúc chơi cái ai đang pra cùng đất phong kê cái ai đang pra bịa sầm đây để bom phong kê cái ai đang pra vậy với chơi nó bay bầm bắt tất chật chứ ô hãy phương chứ hãy mình lo tê hãy phương chứ hãy quạt na hãy phương chứ hãy mình trong trời tê hãy phương chứ hãy mình xuất trở tê coi để sao tại trong cái ban này chư chết chọc ban này khom chết chọc ban chết chọc cứ sầm lên cho bao rẻ về vay nơi không phát cầm nước là bao nhiêu tay trong phu prong bàn ao đâu dương hai amen suốt đời bây bọn bàn ao sực đây xuất trở một đo dương hai tay prong bàn độ với dương thế độ với dương á độ bàn thế vì phu prong bàn ao dương bà bọn bạn ao dương hai bạn bọn bạn ăn nhát ao dương hai bọn tha chia ở bục tiền amen chia ở ba tiền bọn bọn mưa nó khó còn pramper đôi chân nè ruột nia mình mẹ chị bao phong ra tiết tê cứ chỉ côn vinh hai bao chỉ côn nút nâng bàn mồ đỏ amen nâng bàn mồ đỏ ba bong ổn miền riêng chỉ ra là bong ôn trời tại vô can tại chức bát chi này tiền bong ôn mơ rụp phim ngôi tiết dạ tông ông pi trúc hai nâng chìm bà cho vậy bong ôn mơ từng óc liệm pi trúc hai nâng chìm ta khó trời khi chẳng bệnh bà bong ôn mơ chìm nơi pe để viết lẹ cho ta không phọc viết thơ mày vì anh ngơ ruồi à vì ai sắm áp luôn vì cao à vì ai thua ở vây đang bây giờ sao lang cao à chim nước bây giờ biết chuyện nó không phốc cứ vì miền tại mùi cột cứ việc sai rồi mà chặt chim sai rồi mà chặt bọc phòng về bà tại một món mơ tới lối chúc nước bây giờ chúc châu không phok vì bà chất nó có việc sờ bài chặt thế nhỉ mơ một vì sờ bài chặt đọt vâng đôi khi bằng phồn chỉ vật phong dương cứ chỉ chiêm rồi bọc phong pre nơi bây giờ lẹ tới không phép mình trầm trời nơi bây giờ lẹ tới không phép đại mìnhจะbắt lo đạiประการนำบุยเป้คลายยังไอ้แหละในขนมศึกได้เลยบุ้งเป้คลายมนุษย์จมเป็นครูนเยอะตายแต่ปากปอเปี้ยสำได้การในใจบังการบังโคตรอักระกรุบแบบย่างสมบูรณ์เลยจำตาเป้คลายยังแหละตัวขนมพกโดยชิมยังได้ตายืนกูตระเฟื่อยบัญญัติเป้ยืนจะโจนพกยืนสายโรอับบาร์บอเจอเมนยืนใส่รบเอาปกรบเย็นส้มพระองค์มันช่วยขยมพองขยมทะเลขนงอำเภอบาพายขยมทะเลตัวขนงพกให้ขยมทะเลตัวขนงฮิบลงบาให้พระองค์ให้ทรงช่วยขยมพองอาเมนบัดแต่บอกว่าปูมือจูวิ่งเบียร์จังไปใส่ดอกปกที่เวียนมันดับบัดพเนสไอ้แกเด็กอย่างสบายdương chỉ con pre dương còn ai đây giang sập bài nơi không ông pơ ba bàn tê dương còn ai đây nơi không phim sập bài nơi không phim nơi sực đây là buông đây còn pung tại cao lang bàn tê dương bên chất ở phong dương còn pung tại lốp luôn còn pung tại khăng còn pung tại cung cuôn còn pung tại này dễ ạ còn pung ta này dễ đau nè đỏ tê hơi dương còn pung tại sập bài nữa tê thì pung dương còn pung tại cho nó phọc hai đôi chân em bóng ổn xôm xoay rốt nè đại cùng viên đã bấy quát nừng mô amen chút phóc tranh bị chim rồi bỏ phỏng quát cứ ba này tha cứ chỉ pre cứ chỉ ở bốc rồi bà gì amen trong trong ai bóng ôn bàn mơ thằng rụp hiệp nên mùi tiền bà bóng ôn mơ pe khla hạ đôiจะเคยtừ mới tới đi sấy sạch cứ con cầm pông tem miên áp pì bà nơi không phải mình tu bọc phong prang côn cầm móng priệp đôi chia krom chùm núm rồi bọc prang
អាមែនរីឯព្រះអង្គគឺជាអីកូនកំឡោះរបស់យើងនៅពេលដែលបងប្អូនបានមើលទៅក្នុងភាពអាពាហ៍ពិពាហ៍ស្ត្រីម្នាក់នេះដែលគាត់ខំប្រឹងតែងខ្លួនគេខំប្រឹងតែងតុបតែងស្លៀកពាក់យ៉ាងសង្ហានេះសួរថាគាត់ដើម្បីអ្នកណាគេគាត់ធ្វើដើម្បីអ្នកណាគេគឺដើម្បីប្តីគាត់អត់បានធ្វើជាមួយនឹងបុរសដតីស្ត្រីដតីផ្សេងទៀតទេក៏អត់បានធ្វើចំពោះអ្នកណាផ្សេងក្រៅពីបុរសទេក្រៅពីប្តីរបស់គាត់ទេជឿទេបងប្អូនដូចគ្នាបងប្អូនជាក្រុមជំនុំរបស់ព្រះទោះបីជាហេតុការណ៍យ៉ាងណាក៏ដោយសូមឲ្យបងប្អូនបានសម្លឹងទៅកាន់កូនកំឡោះរបស់យើងអាមែនសូមសម្លឹងទៅកាន់ព្រះយេស៊ូវគ្រីស្ទដែលជាឪពុកហើយនឹងជាកូនកំឡោះរបស់យើងពេលខ្លះបងប្អូននៅក្នុងអាពាហ៍ពិពាហ៍នេះពេលខ្លះអាចនឹងមានអ្នកទះដៃមានពេលខ្លះក៏មានអ្នកពេបមាត់មានពេលខ្លះក៏មានអ្នកច្អល់មានពេលខ្លះក៏មានអ្នកបន្ទោសដែរបងប្អូនជឿថាអញ្ចឹងទេសួរថាតើអ្នកក្នុងពីរនេះបានខ្វល់ជាមួយមនុស្សជុំវិញខ្លួនឯងទេអត់ខ្វល់ទេគាត់ខ្វល់ជាងគេគឺប្តីហើយនឹងប្រពន្ធរបស់គាត់អាមែនដូចគ្នាដែរជីវិតរបស់ផងយើងម្នាក់ដែលជាកូនរបស់ព្រះបើព្រះអង្គបានរាប់យើងថាសុចរិតហើយកុំឲ្យមាននរណាម្នាក់ហ៊ាននិយាយយ៉ាងនេះយ៉ាងនោះយ៉ាងនេះយ៉ាងនោះហើយធ្វើឲ្យយើងបាក់ទឹកចិត្តឬក៏ខូចចិត្តនោះឡើយពីព្រោះព្រះអង្គបានឲ្យដល់យើងហើយព្រះអង្គមិនដកទៅវិញទេមរតកដែលព្រះអង្គបានឲ្យគឺព្រះអង្គមិនដកទេសូមចាំអ្វីដែលបងប្អូនកំពុងតែជួបរឿងជាច្រើននៅរបស់យើងសូមនៅតែបន្តរាប់ខ្លួនឯងថាសុចរិតពីព្រោះសុចរិតនេះមិនមែនដោយសារយើងធ្វើនេះគឺព្រះអង្គបានឲ្យយើងព្រះអង្គបានសគត់ជាមួយយើងអាមែនបាទដូច្នេះសូមកុំឲ្យសម្លឹងមើលទៅកាន់អ្វីមួយផ្សេងទៀតបងប្អូនមើលឃើញនេះទេគេហៅអីគេនេះហ៎គេហៅ feel មែនទេ feel នៅពេលគេថតទៅគេប្រើអា feel គេហ្នឹងបាទបងប្អូនមានមនុស្សម្នាក់គាត់តែងតែសួរថាអូនៅពេលដែលយើងជួបជំរងជំរះនៅពេលយើងជួបព្រះអង្គណាពេលយើងជួបព្រះអង្គប្រកាសជាព្រះអង្គហើយគេចាក់រឿងឲ្យយើងមើលថនធ្វើអីខ្លះណូអាយុប៉ុណ្ណេះធ្វើនេះអាយុប៉ុណ្ណោះធ្វើនោះមែនទេប្រកាសអញ្ចឹងមែនអត់អ៊ំហ៊ីមធ្វើអីខ្លះប្រកាសជាឥឡូវដល់វគ្គអ៊ំហ៊ីមតោះទាំងអស់គ្នាមើលរឿងមកអ៊ំហ៊ីមធ្វើអីខ្លះអ៊ំហ៊ីមធ្វើអីខ្លះអញ្ចឹងមែនហ៎ក៏មិនអញ្ចឹងមែនហ៎រឿងណាបងប្អូនរឿងខ្លះគឺបងប្អូនត្រូវតែយល់ឲ្យច្បាស់បើបងប្អូនយល់មិនច្បាស់ទេអារៈវាព្យាយាមថ្កោលទោសយើងរហូតឯងធ្វើខុសនេះឯងធ្វើខុសនេះឯងធ្វើខុសចេះឯងធ្វើខុសចុះឯងមិនរួចខ្លួនទេឯងប្រកាសជាព្រះដាក់ទណ្ឌកម្មឯងបងប្អូនគិតអញ្ចឹងមែនទេគិតអញ្ចឹងមែនអត់មិនមែនទេបងប្អូនមើល feel នេះណា feel នេះទោះបីជាថតប្រមាណ10000ប៉ុស្តិ៍ក៏ដោយនៅក្នុង feel ហ្នឹងតែគេដាក់យ៉ាងល្អហើយធ្វើយ៉ាងម៉េចកុំឲ្យត្រូវពន្លឺហើយនឹងត្រូវថ្ងៃបាទតែបើនៅពេលដែលហូតចេញហើយត្រូវពន្លឺឬក៏ត្រូវថ្ងៃ feel ហ្នឹងនឹងត្រូវខូចបាត់តិចតែម្ដងជីវិតយើងដូចគ្នាបងប្អូនព្រះអង្គអត់បានខលអំពីអំពើបាបរបស់យើងត្រូវឆ្អិនឆ្អៅយ៉ាងណាយ៉ាងណីទេព្រះអង្គជាពីយើងច្បាស់ណាស់ពីព្រោះព្រះអង្គដឹងថាយើងគឺជាមនុស្សម្នាក់ដែលមានបាបព្រះអង្គជ្រាបច្បាស់ណាស់ប៉ុន្តែព្រះអង្គអត់បានរាប់យើងថាឯងបាបចេះឯងបាបចេះឯងបាបចុះហើយបន្ទាប់មកដាក់អីគេដាក់ feel ឬក៏ដាក់វីដេអូឲ្យឃើញឥឡូវដល់ពេលទាំងអស់គ្នាសុំមើលរូបភាពបងហ៊ីមតាំងពីតូចមករហូតដល់ពេលនេះឥឡូវចូលមកដល់រតនាអីចឹងទៅមែនទេនៅពេលដែលប្រជេស្តារបស់ព្រះអង្គធ្វើការបងប្អូនគឺត្រូវខ្ទេចដូច feel ណាអត់មានរឿងអីគួរចងចាំអីបន្តិចទេអាមែនប៉ុន្តែរឿងខ្លះវាអាចនឹងធ្វើឲ្យយើងចងចាំដោយសារយើងអត់បានដឹងថាខ្លួនយើងគឺជានរណាធ្វើឲ្យយើងអត់បានចងចាំល្អ
នៅពេលយើងអត់បានចងចាំល្អធ្វើឲ្យយើងចាប់ដើមដើរនៅក្នុងភាពកើតទុក្ខដើរនៅក្នុងភាពអត់មានសេរីភាពដើរនៅក្នុងភាពមួយដែលមិនត្រឹមត្រូវដើរនៅក្នុងការដែលចោទប្រកាន់ខ្លួនឯងរហូតអាមែនសង្ឃឹមថាថ្ងៃនេះបងប្អូននឹងឈប់ចោទប្រកាន់ខ្លួនឯងទៀតទោះបីយ៉ាងណាក៏ដោយគឺព្រះអង្គបានឲ្យបងប្អូនបានសុចរិតហើយអាមែនហើយព្រះអង្គមិនដកយកទៅវិញទេសូមបងប្អូនមើលនៅខគម្ពីរនេះទាំងអស់គ្នាបាទសូមអានទាំងគ្នាបងប្អូនបាទក្នុងគម្ពីរយ៉ូហានចំពុក8ខ12តោះចាប់ដើម1 2 3អាមែនសួរដល់បងប្អូនទាំងអស់គ្នានៅទីនេះគឺជាអ្នកដែលដើរតាមព្រះអង្គអាមែននៅពេលយើងដើរតាមព្រះអង្គយើងដើរក្នុងសេចក្តីងងឹតអត់ទេអត់មានសេចក្តីងងឹតណាមកប៉ះចំយើងទេបាទហើយអត់មានវិញ្ញាណណាមួយហ៊ាននៅក្នុងការប៉ះពាល់យើងទេពេលខ្លះវាគ្រាន់តែរបៀបថាវាអាចប៉ះបន្តិចបន្តួចសម្រាប់ការដែលយើងដើរទៅយើងលេងជាមួយវាលេងជាមួយយើងអានឹងសាច់ទឹកដាក់គ្នាវាបន្តិចបន្តួចប៉ុន្តែព្រះអង្គគឺជាព្រះមិនដែលឲ្យយើងចាញ់ឡើយអាមែនសូមឲ្យតស៊ូបើថាបើយើងដើរនៅក្នុងពន្លឺរបស់ផងព្រះបងប្អូននឹងមិនដើរនៅក្នុងសេចក្តីងងឹតទេបើបងប្អូនដើរនៅក្នុងពន្លឺរបស់ព្រះបងប្អូននឹងដឹងអំពីជាមហើយនឹងជ្រូកច្បាស់ណាស់ពីព្រោះជ្រូកនៅពេលដែលវារស់នៅក្នុងអំពើបាបវាគុំគួនវាជេរបតិចវាបដាសាវានិយាយដើមគេខ្សត់បែបយ៉ាងធ្វើការក៏ខ្សត់បែបយ៉ាងគឺវាសប្បាយចិត្តមែនទេអាមែនវាលោភលន់វាកុហកវាកេងប្រមាញ់វាគៀបសង្កត់គេធ្វើសពបែបយ៉ាងបើវានិយាយមូលបង្កាច់គេសពបែបយ៉ាងវាកំពុងតែសប្បាយចិត្តគ្នាណាស់ពីព្រោះវាជ្រូកអាមែនប៉ុន្តែយើងសូមចាំយើងគឺជាឈាមនៅពេលដែលយើងរស់នៅក្នុងបែបយ៉ាងនេះសូមស្រែករកឪពុកយើងអាមែនសូមស្រែករកឪពុកយើងឪពុកយើងនឹងមកភ្លាមនៅក្នុងការដែលសម្អាតយើងភ្លាមសូមកុំភ្លេចព្រះអង្គមិនដែលចាកចេញពីយើងទេព្រះអង្គក៏មិនដែលទុកយើងចោលដែរតែសូមចាំថាយើងគឺជាមនុស្សម្នាក់ដែលសុចរិតនោះគឺព្រះអង្គជាអ្នកឲ្យយើងអាមែនបើព្រះអង្គឲ្យគ្មាននរណាម្នាក់ដកបានទេបងប្អូនគិតថាបងប្អូនជាទង្វើរបស់បងប្អូនអាចដកសេចក្តីសុចរិតរបស់ផងព្រះបានឬអត់បានទេទោះបីបងប្អូនប្រព្រឹត្តអីក៏ដោយប៉ុន្តែសេចក្តីសុចរិតនេះគឺព្រះអង្គជាអ្នកឲ្យយើងបងមិនដកពីយើងទេបាទដូច្នេះហើយសូមឲ្យបានស្រែករកព្រះអង្គអាមែនបើខ្ញុំនឹងបញ្ចប់ឥឡូវនេះតែមុននឹងបញ្ចប់សូមឲ្យបងប្អូនបានដឹងថាគ្រប់ទាំងអ្វីទាំងអស់បងប្អូនព្រះចេស្តារបស់ផងព្រះបានមកគ្រប់ទាំងអ្វីដែលបងប្អូនធ្វើគឺត្រូវបាត់ទាំងអស់អាមែនអត់មានអ្វីមកថ្កោលទោសយើងយ៉ាងនេះទៀតទេយើងរស់នៅក្នុងសេរីភាពរបស់ផងព្រះដែលបានឲ្យមកដល់យើងអាមែនព្រះអង្គចង់ឲ្យកូនរបស់ផងព្រះអង្គមានអំណរណាស់ព្រះអង្គចង់ឲ្យកូនព្រះអង្គមានស្នាមញញឹមព្រះអង្គចង់ឲ្យកូនព្រះអង្គមានសេចក្តីរំភើបរីករាយចេញពីខាងក្នុងមកទាំងពេលខ្លះក្តៅគ្រួលញាក់មកអញ្ចឹងក៏នៅតែអរគុណព្រះអង្គបើព្រះអង្គស្អែកមិនឲ្យជាកូនក៏មិនដឹងធ្វើម៉េចដែរតែបើព្រះអង្គឲ្យជាកូនទៅទៀតបាទនៅពេលព្រះអង្គឲ្យជាបានប៉ារ៉ាថារិនណាឡើងឯងទៅយកប៉ារ៉ាមកគ្របអធិដ្ឋានទៅផឹកឡើងនេះដូចអត់អីទៅមកបានទៅម៉ោង7ទៅមើលគេជីកស្រះទៀតបាទដើម្បីដូចគ្នាបងប្អូនជីវិតយើងបើព្រះអង្គជាអ្នករៀបចំហើយគ្រប់អ្វីនៅក្នុង field នេះទាំងអំពើអាក្រក់ទាំងស្អីអាក្រក់ទាំងរបស់យើងផងយើងដែលយើងបានធ្វើទាំងប្រមាណអំណាចនៃព្រះវិញ្ញាណបរិសុទ្ធព្រះអង្គសម្អាតយើងអាមែន
บางคนจำบางปีสตรีเหมือนเนี่ยแต่แกจับบานการก่อกับปงสหายสมอนหนึ่งแค่นี้เต้แกจับมาปุ๊บเมื่อเนี่ยหายตัวมาปุ๊บพาราซีแกทำไงแกทำไงตากุบนิ่งหนึ่งดมทมอหนึ่งจับบับระบลงมือเซ่คือเรากุบนิ่งหนึ่งทมอสำหรับจ่าvà tại pre sư kri bọn ở toàn slide top ấyยังไม่เต้เป็นรูปbọn của bạnเอาอันเตอร์ไอ้เก๋đấy hayจับดามสดแสให้เป็นรูปbọn của bạnมีประมันตูแต่กันเนี่ยได้จักเชียงเกทางปุพาราศีเนี่ยน้ำในดอนเมียนบาปซะโจกุบเนียงหนึ่งทมอสำหรับเจ้าจบมีด้วยการล้างบอมโอนเป็นรูปขมิ้นนั่นทำมาเนี่ยเฮียนเต้จับปีจ่าเชียงเกแต่เละทมอจบจงกราวเราโหดดอกปองทำไมตอนเนี่ยได้เจ้าเนี่ยตื่นหนักเอาให้บาทักขมิ้นนั่นมาเนี่ยกึศทางครูไอ้ขมิ้นอำเภอบาปเต้ปะแต่ปองมีประตูเตอร์สเปรย์ทำไมขยมกองมันกัดตัวนี้ได้ตายโซ่ตื่นจบตายกลมไอ้ทั่วบาปเตียนอาเมนโซ่มันเจ็บบางคนยืงรู้เนื้อขนมแบบจะชิมบางคนยิ่งเรื่องชิมวิ่งบอกสัก3 ปีชิมอ่ะโอ้ยบ้าปัจจัยสโลว์บ้าดิฉันเนี่ยโซ่มายังดังทางยืงจะชิมเหมือนจุกเตะอาเมนบ้าสมรู้ในขนมเพียบโบหรือสดแบบเปรี้ยในเปย์ได้ยังบ้านดายังบ้านเฟอยังไปเซ็งจูบปัญหาได้ประการนามวยเซ็งสมรกเปรี้ยเอาหมกช่วยสำอาดเราเจออาเมนยังมันไอสำอาดคุณไอบานเตะบ้าโดยใช้สมาธิทานชีวิตนี้สังคมตาแปรมันตู้ในไงนี้มีการเลยไปจับดอกบองโอนถึงออกนี้ดับใบชกมีการเกาตัวคุณไอเตียนปีพรูสักใดสักจัดคือแปรชนิดเอายังดัดใจมาดอกปองจะมาไว้ได้ว่าตักสมาธิทานเอาพระองค์จากพระเยซูพระองค์ไงคือพระองค์แต่มวยกดได้ชีเปรียได้เห็นสุกดจุ่มดูอำเภอบาประบกรประย้อยดังใบโกมาตัดตัวสักใดสัจรัตบอกพองพระองค์สักใดสัจรัตคือจีอำนาจเตี้ยในตรงมันเอาดอกโกนพระองค์จากสมกับเอาโกนบานควายปีเรื่องเอาไว้เซงกลายอมปีพระองค์นู่นเลยคือเมียนแต่พระองค์มือกดคือจีเปรียหายสัจรัตหายตรงมันเอาดอกโกนพระองค์จากสมทัวจัดโกนมันเนี่ยในที่นี้สมัยโกมันพูดแต่การพระองค์เอาไว้ในโกนบานรีบจอมตรงการได้รีบสลิปเปียได้ดาวโชว์องกุยเอเดียบัดตรงเวอร์สบายยามในโกนเธอคือนำใบพระองค์ตุใบจีเปคลามีปัญหาอย่างนั้นก็ได้ปัญหาพระองค์มีประตูท้าพระองค์ในแต่สลายโกนรอกนี่พระองค์มันได้ควอลำปีมันนุจุ่มเป็นครูนได้ในเย่ปักโปได้ประการนามมูลนิธิปัญหาพระองค์มีประตูท้าตุใบจีโกนมีนกาอย่างนากระไดสำเร็จบ่มเปียระบอกโกนปลอดละอย่างนากระไดอำเภอบาปเราพองโกนทุนอย่างนากระไดปัจจัยอปุกมันได้จะเจนปีโกนนู่นเลยอปุกนั่นได้สลายโกนระหดอปุกตายแต่เอาโกนระหดพองได้เอาโกนประอ่างได้ตรงบ้านสกุลหาช่วยดอกโกนครุพนี้ทีนี้ส้มดักเตือนจัดดอกโกนครุพนี้พระองค์ใจส้มไปโกนมันได้แต่ตามบ่มนองเปรียหาเตยได้บอกพระองค์เราโหดดอกออกมวยชีวิตดอกเคลยมวยนี้พังได้ให้โกนทวายได้พระมจากครองเป็นนิมพระเยซูคริสต์อาเมน